ជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ Channel សាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីទេសភាពដ៏ស្រស់ស្អាតនៃឆ្នេរមាត់ព្រែកកំពតត្រើយខាងកើតនៅក្នុងវីដេអូនេះជារូបភាពស្អាតជាច្រើនសន្លឹកដែលបង្ហាញអំពីទេសភាពដ៏ស្រស់ស្អាតនៅឆ្នេរមាត់ព្រែកកំពតត្រើយខាងកើតក៏ដូចជាសួនច្បារដ៏ស្រស់ស្អាតហើយវាមើលទៅមានទេសភាពស្រស់ស្អាតនិងខ្យល់អាកាសបរិសុទ្ធមែនទែនសួនច្បារទាំងអស់នេះយើងអាចចូលទៅលេងហើយនឹងអាចថតយកផ្ដិតយករូបភាពដ៏ស្រស់ស្អាតផងដែរវាមានដើមឈើធំមានសួនច្បារស្រស់ស្អាតត្រជាក់គួរឲ្យចង់អង្គុយលេងឬក៏យើងអាចទៅក្រាលកន្ទេលហូបបាយក៏បានដែរហើយវានៅជិតមាត់ទឹកដែលមើលទៅវាមានភាពស្រស់ស្អាតនិងទាក់ទាញមែនទែននៅត្រើយខាងកើតនេះបើយើងអង្គុយលេងនៅត្រើយខាងកើតហើយយើងក្រឡេកមើលទៅត្រើយខាងលិចយើងនឹងឃើញទូកទេសចរជាច្រើនដែលដាក់ដង្ហែគ្នាជាច្រើននៅត្រើយខាងលិចវាពិតជាទេសភាពដ៏ស្រស់ស្អាតណាស់យើងបានអង្គុយមើលបើយើងបានទៅលេងហើយនឹងអង្គុយមើលនៅឆ្នេរព្រែកត្រើយខាងកើតយើងហាក់ដូចជាបានមើលទេសភាពនៅជុំវិញក្រុងកំពតផងដែរវាគឺជាផ្លូវទឹកដ៏ស្រស់ស្អាតដែលមានផ្លូវបំបែកហើយមានទូកទេសចរជាច្រើនបណ្ដែតនៅលើផ្ទៃទឹកដ៏ស្រស់ស្អាតមែនទែនទាំងនេះសិតជាកន្លែងតំបន់ទេសចរនឹងគឺជាកន្លែងដ៏ស្រស់ស្អាតសម្រាប់ទាក់ទាញភ្ញៀវទេសចរឲ្យមកលេងកម្សាន្តផងដែរសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំបន្តទៅទៀតនេះសូមទស្សនាកម្រងរូបភាពជាច្រើនសន្លឹកដ៏ស្រស់ស្អាតរបស់យើងដែលបង្ហាញអំពីទេសភាពដ៏ស្រស់បំព្រងរបស់សួនច្បារមាត់ព្រៃកំពតត្រើយខាងកើត